Bò cẩm pứគឺជាអាហារមួយប្រភេទដែលបងប្អូនខ្មែរយើងចូលចិត្តញ៉ាំផ្ទាប់ជាមួយនឹងបន្លែផ្សេងៗជាពិសេសយកទៅលាយជាមួយល្ហុងគឺកាន់តែមានរសជាតិឆ្ងាញ់គ្រឿងផ្សំកំពឹស5ចានចង្កឹះអំបិលកន្លះចានចង្កឹះរំដេងខ្ចី1ជ្រុងពន់ពាក់កណ្ដាលក្តាប់ដៃហាន់ជាសរសៃល្ហុងខ្ចី1ផ្លែតូចឈូសជាសរសៃឬសាប់ក៏បានស្ករស2ស្លាបព្រាបាយអង្ករលីង 3/4 ចានចង្កឹះកិនឬបុកឲ្យម៉ត់វិធីធ្វើទី1លាងកំពឹសរើឲ្យអស់កម្ទេចកំទីនិងចៃនៅក្បាលកំពឹសបន្ទាប់មកដាក់ឲ្យស្រស់ទឹកសំវល់ឲ្យបាន5ចានចង្កឹះលាយអំបិលកន្លះចានចង្កឹះលាយឲ្យសព្វចូលជាតិក្របឲ្យស្អាតកុំឲ្យរយពងបានទុកប្រហែលកន្លះម៉ោងទើបញាត់ចូលក្នុងកែវស្អាតមួយផ្អាប់ទុករយៈពេល5យប់ត្រូវញាត់ឲ្យពេញណែនកុំឲ្យមានសល់ចន្លោះក្នុងកែវបើនៅសល់ចន្លោះត្រូវរោយអំបិលពីលើបន្តិចរួចដាក់ថង់ស្អាតពីលើទី2ក្រោយពេលផ្អាប់ទុកបាន5យប់កូរស្ករត្នោតលើភ្លើងឲ្យក្រហមឈ្ងុយរួចចាក់ទឹក1ចានចង្កឹះចូលឆ្នាំងស្ករនោះដាំរហូតពុះទី3ចាក់កំពឹសដែលផ្អាប់ដាក់ក្នុងចានក្រឡូមធំស្រួលលាយទើបចាក់ទឹកស្ករកំពង់ពូចូលកូរឲ្យសព្វទើបដាក់អង្ករលីងនិងរំលែងហាន់ចូលលាយឲ្យសព្វរួចញាត់ចូលកែវវិញទី4បានទុកមួយយប់ហើយចាក់ពីកែវមកម្ដងទៀតមកលាយនឹងល្ហុងខ្ចីដែលបានសាប់ឲ្យសព្វទើបញាត់ចូលកែវវិញទុកមួយយប់ឬពីរយប់អាចពិសារបានហើយពេលលាយហូបភ្លក់មើលទៅបើសិននៅស្ទើរផ្អែមឬមិនទាន់ជូរអាចថែមស្ករសនិងក្រូចឆ្មាបន្តិចតាមចំណូលចិត្តអ្នកពិសារបកនេះគេអាចពិសាជាមួយបាយផ្ទាប់ពពាយខ្ចីត្រសក់ខ្ញីខ្ចីក៏បានឬអាចផ្ទាប់ជាមួយត្រីអណ្ដែងអាំងក៏បានដើម្បីរក្សាបានយូរថ្ងៃអាចដាក់ក្នុងទូទឹកកកហូបបាន 4-5 ថ្ងៃដែរ